ហើយខ្ញុំនិយាយដនសាថាតំបងគាត់ញ៉ាំអត់ចង់និយាយរបស់វ៉ាសាំងដែរពីព្រោះអីដូចខ្ញុំនិយាយតាំងពីដើមមកអញ្ចឹងខ្ញុំធ្លាប់និយាយរបស់វ៉ាសាំងហើយថាវ៉ាសាំងមានប្រសិទ្ធភាពហ្មងអត់ប្រសិទ្ធភាពហ្មងគឺកូនខ្មែរធ្លាប់ស្ដាប់ប៉ុន្តែអានេះខ្ញុំមករំលឹកបន្តិចបាទនៅក្នុងคลิปសម្ដេចមុនពេលដែរវ៉ាសាំងมันតួនមាននៅក្នុងប្រទេសកម្ពុជាបាទហើយនឹងភាពចាក់ស្ដែងក្រោយពេលវ៉ាសាំងមាននៅក្នុងប្រទេសកម្ពុជាយើងថាតើពាក្យដែលគាត់និយាយបាទ ហើយនឹងអ្វីដែលខាងរដ្ឋាភិបាលធ្វើវាដូចគ្នាអត់ហ្នឹងហើយគុំអោយតគាត់ចេះតែគុំរៀបយើងឲចាក់វាក់សាំងដេញចេញពីការងារអត់ទេណាហ្នឹងហើយពួកអីខ្ញុំនៅសហរដ្ឋអាមេរិកអត់ធ្លាប់មានពាក្យហ្នឹងឯងគ្រាន់ថាអើយវាក់សាំងរបស់សហរដ្ឋអាមេរិកគឺទទួលស្គាល់បាទហើយឥឡូវនេះគឺវាក់សាំងសហរដ្ឋអាមេរិកគេកំពុងតែអោយរៀបផលិតមាលៀនដុះបាទម៉ាប៊ីលៀនម៉ាប៊ីលៀនមានន័យថា1000លៀនដងដើម្បីជួយទៅដល់ប្រជាប្រដ្ឋនៅអាស៊ីដោយអត់គិតថ្លៃ បានគឺអាមរេចច្នៃលុយច្រើនមែនតើអញ្ចឹងខ្ញុំសូមឲ្យរដ្ឋាភិបាលកុំតន់បខំបាជីវរដ្ឋឲ្យចាក់វ៉ាសាំងពីព្រោះបាចាក់វ៉ាសាំងនៅពេលនេះក៏មិនប្រកាសថាការចាក់វ៉ាសាំងនឹងមានប្រសិទ្ធភាពទៅលើវិជ្ជាប្រវត្តិខ្មែរដែរពីព្រោះបាចាក់វ៉ាសាំងដែរអាចមានគុណភាពមិនមែនមានថាវ៉ាសាំងនឹងគឺមេរោគសម្រាប់មនុស្សមិនមែនទេនៅពេលដែលចាក់វ៉ាសាំងអាចមានគុណភាពធ្វើឲ្យវិជ្ជាប្រវត្តិខ្មែរក៏ក៏អត់សូវខ្លាចក៏អត់សូវបារម្ភ ក៏សេការពាក្យហ្មងន័យថាក៏គេថាអអាចដាក់ប៉ាសាំងហើយគេអាចឆ្លងហើយអ្នកទាំងអស់គ្នាគិតខុសហើយបើទោះបីជាអ្នកទាំងអស់គ្នាដាក់ប៉ាសាំងហើយក៏នៅតែឆ្លងដែរក៏ប៉ុន្តែបើប៉ាសិនជាប៉ាសាំងដែលមានគុណភាពមិនបានស្អកស្អកអមឡេះប្រូអត់សូវអត់តោះបានកេងថ្ងៃមកបន្ទិញឥវ៉ាន់ណោះបាទអញ្ចឹងក៏វានេះអត់សូវនិយាយបាននេះឥឡូវញ៉ាំទឹកស្រឹងមកឲ្យស្អកក៏នៅតែមានឱកាសឆ្លងដែរបាទដាក់ទឹកជាងមកបាទ ក៏នៅតែមានអាកាសឆ្លងដែរគ្រាន់ថានៅពេលដែលយើងចាក់វ៉ាក់សាំងបាទឧទាហរណ៍ថាឥឡូវខ្ញុំចាក់វ៉ាក់សាំងរបស់សាររ៉អាមេរិកពេលដែលខ្ញុំកាត់ចង្កេះនេះខ្ញុំអត់ស្លាប់ទេហើយខ្ញុំកាត់ចង្កេះនេះខ្ញុំក៏ធ្វើទុកខ្ញុំទេគ្រាន់តែការហ្នឹងវាអាចព្យាបាលលឿនបាទវាអត់វាអត់បានទៅបំផ្លាញស្រីសាពាងកាយរបស់យើងចឹងដូចគ្នាគុំអត់ដល់អ្នកគេថាការចាក់វ៉ាក់សាំងធ្វើឲ្យអ្នកទាំងអស់គ្នា អត់ឆ្លងខូវីដមែនទេបាទអញ្ចឹងបើសិនបើអាសាំងអត់មានគុណភាពទៀតធ្វើឲ្យពួកគាត់អាចធ្វើហិតថាធ្វើប្រ hại អាចបានប្រុងប្រយ័ត្ននៅពេលដែលពួកគាត់កើចជំងឺហ្នឹងគឺអាចស្លាប់អញ្ចឹងវាមានករណីជាច្រើនដែលបុគ្គលក្រមឯមួយចំនួនគាត់ចាក់អាសាំងហើយស្លាប់មិនថាស្របតែលោកគ្រូពេទ្យនៅខាងខេត្តសេមរាបមិនថាស្របតែ DJ ស្អីគេ DJ មប DJ បូបស្អីញុំអាចស្គងបាទគាត់ចាក់អាសាំងគាត់ស្លាប់ដូចគ្នារយៈពេលប្រហែលជា2តបអាទិត្យហ្នឹងមួយខែហេតុអី បានទី1អាចសន្និដ្ឋានបានអាចសន្និដ្ឋានបានថាវ៉ាក់សាំងអាចមានគុណភាពទី2ជំងឺខូវីដដែលនៅក្នុងប្រទេសកម្ពុជាវាអាចជើជំងឺខូវីដថ្មីដែលវ៉ាក់សាំងនឹងផលិតមុនជំងឺនឹងបំលែងចេញមកមានន័យថានៅពេលដែលគេផលិតវ៉ាក់សាំងនឹងគឺវ៉ាក់សាំងអាចមានគុណភាពហើយក៏ប៉ុន្តែនៅពេលដែលនៅពេលដែលមានជំងឺជំងឺខូវីដថ្មីមួយទៀតវាចេញមកនឹង គឺបទសាងនឹងអត់មានប្រសិទ្ធភាពទៅលើជំងឺនឹងទៀតពីព្រោះជំងឺអាជំងឺថ្មីហ្នឹងគណិត2ទៅ3ដកมันដឹងថាយើងកើត COVID ទៀតអញ្ចឹងជាមេរោគមួយដែលកំពុងតែវាយលុកនៅប្រទេសប្រេស៊ីលខ្លាំងហើយមេរោគនេះកំពុងតែចម្លងនៅអាស៊ីខ្លាំងណាស់នេះគ្នាហើយក្នុងនោះក៏ប្រទេសកម្ពុជាយើងមានដែរក៏ប៉ុន្តែអូខេមុននឹងខ្ញុំចូលទៅដល់คลิปរបស់សម្ដេចខ្ញុំសូមបកស្រ័យម្ដងបន្តិចម្ដងបន្តិចបើយើងក្រឡេកមើលការពី1ឆ្នាំមុននៅពេលដែល COVID ផ្ទុះនៅក្នុងចន្លោះពេលថ្ងៃទី20ខែ3ឆ្នាំ2020បាទ មួយឆ្នាំមុនបាទប្រទេសកម្ពុជាយើងប៉ះដៃសារដាក់ខានថាប្រទេសកម្ពុជាមិនទាន់មានអ្នកណាស្លាប់ដោយសារខូវីដឡើយនេះជាពាក្យសម្ដីរបស់សម្ដេចនាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាកាលលោកហ៊ុនសែនបាទគាត់បានប្រើពាក្យបែបនេះអញ្ចឹងពជាប្រដ្ឋកុំសួរគាត់ថាតើកម្ពុជាមានសមត្ថភាពព្យាបាលអ្នកជំងឺខូវីដអត់គុំសួរពាក្យនេះដល់រ៉ាប់ណាដល់រ៉ាប់ណាកម្ពុជាមិនទាន់មានអ្នកស្លាប់ដោយសារខូវីដ អូខេអញ្ចឹងក៏មានអ្នកជំងឺ Covid ឆ្លងតិចទៅតិចមានម្ដងមិនតិចម្ដងមិនតិចមាន mentor ដល់ឡូវណាវាអាចខ្ទង់ប្រហែលជាខ្ទង់ប្រហែលជា100ទៅ200អ្នកឯងបាទហើយអ្នកជំងឺទាំងអស់ហ្នឹង100%បាទ100%គឺជាទាំងអស់បាទពេលនោះរដ្ឋអាភិបាលក៏បានលើក hashtag ថាបាទពេលហ្នឹងចេញទេណាបាទចេញសក្តិអំពីវនាលថាអអបងប្អូននៅនៅប្រទេសក្រៅសឹងថាអអំពីវនាលឲ្យជន់ឲ្យជន់ជាដតៃដែលចង់ព្យាបាល Covid ទេ មកប្រទេសកម្ពុជាមកអត់ក្តប្រាក់កម្រៃទេបាទព្យាបាលជីបាទនៅពេលដែលពិភពលោកគេខ្លាចកូវីដខ្មែរយើងចេញមកឆ្កុយខុសគេមកទទួលអញមកអញព្យាបាលអត់អស់លុយទេជីទៀតវាអញ្ចឹងទៅពេលដែលអាមេរិកកំពុងតែវេទនារឿងកូវីដខ្លាំងហ្នឹងបាទប្រទេសកម្ពុជាយើងចេញមកឌឺគេហ្មងយើងអាចព្យាបាលកូវីដបានណាអត់យកលុយទៀតអត់ឲ្យវេទនាដូចអាមេរិកมันមានប៉ែតដេក ចាំហ៎ពាកពួកណាឯងដែលណាឯងរិទ្ធគុណអាមេរិកនេះអាមេរិកគ្មានប៉េតដេកដោយសារអីអត់ដោយសារតើអ្នកជំងឺកូវីដវាមួយថ្ងៃកើតទៅ10 20ម៉ឺននេះអាណាទប់ឈ្នះអញសួរប៉េតណាដាក់អស់អត់ចង់កាចទេបើតាអញវាវាត្រាំម្បានពាកសម្ដីពួកឯងណាពួកឯងមើងងារអាមេរិកហ៎មិនមិនមែនអញនៅអាមេរិកអញលក់ក្បាលអាមេរិកហ៎ប្រទេសគេវាខុសពីប្រទេសយើងឆ្ងាយណាស់គំរិទ្ធគុណប្រទេសគេដល់រ៉ាប់ណាយើងមិនបានក្តិតអាចគេណា ព្រឹកគុនគេណាស់រាល់ថ្ងៃនេះបាទសើយុមអាមេរិកដល់កាលពីមួយឆ្នាំមុនដៀលឯងថាអីអាកូវីដខ្នាស៊ីសួតហាយទីងាប់ដោយសារកូវីដហើយហើយខ្ញុំតាំងតែប្រាប់ថាដរ៉ាប់ណាខ្ញុំថែសុខភាពខ្ញុំបានល្អសុខភាពខ្ញុំរឹងមាំខ្ញុំប្រើចាហួយខ្ញុំប្រើវីតាមីនជួយសុខភាពខ្ញុំទៀតហឹងអីដែលខ្ញុំត្រូវងាប់ដោយសារខូវីដងងីប៉ុន្តែនេះសំបីតែនិយាយພັນតែស៊ីដីប្រជាប្រដ្ឋខ្មែរតំបន់បឹងបឹងកក់បាទហ្នឹងហើយគាត់មានលុយរាប់លានដុល្លាររាប់ប៊ីលានដុល្លារណា ហេតុអីក៏ងប់ល िसा កូវីតដោយសារតែគាត់ចាក់បាស្ាំងហើយមួយខែគាត់ងប់មែនអត់អញ្ចឹងយើងមិនមែនទៅរឹកគូនថាគាត់ចាក់បាស្ាំងមួយខែងប់ទេបន្តែសួរថាគាត់ចាក់បាស្ាំងហើយមិនមែនគាត់នៅងប់ដល់ពេលបច្ចុប្បន្នរដ្ឋឃើញចឹងនេះគេឆានមកអញនេះណាពួកអាស្ឡាប់ហរไงនេះអញនេះមិនមែនជានាយករដ្ឋមន្ត្រីទេហើយអញក៏គ្មានតំណែងអីនៅក្នុងជួររដ្ឋាភិបាលដែរបន្តែហេតុអីបច្ចុប្បន្នព្រោះខ្មែរគេមកបង្អាញ់អាច់ជិញវីដេអូអត់ដោយសារតែពួកអញវិញគុំមនេះណា គេអាចចាក់ឆ្នាំហ្មងដឹកក្បាលគេចេញឈប់បឈប់ការងារទាំងការងារឯកជននិងការងាររដ្ឋហើយក្នុងនេះហ្មងជាអ្នកដឹកនាំប្រទេសទាំងមូលនេះពួកឯងនេះពួករដ្ឋថាបិบาลចៅប្រសិទ្ធនេះតើពួកឯងមិនដែរគិតដល់សុកតុកអាយុបាជាប្រដ្ឋខ្មែរអត់ណាអាមេរិកគេជួយគ្រាន់គេចេញលុយ1200ដុល្លារភ្លាមអាចគោឯហ៎1200ដុល្លារស៊ីបានប៉ុន្មានខែឌីលអိုင်း set អញ្ចឹងត្រូវឯ1200ដុល្លារអាចស៊ីបានប៉ុន្មានខែឯង បន្តាយវាប្រសាជាងរដ្ឋាភិបាលចៅមាស៊ីនឯងដែរមិនបានជួយពជាប្រត់សុបបីតាម៉ារៀលម៉ាកាម៉ាសេនលុយខ្មែរហៃមកចំបាច់កោពជាប្រត់ខ្មែរមកគៀបសង្កោពជាប្រត់ខ្មែរឲ្យចាក់វាក់សាំងដែលគ្មានប្រភពច្បាស់លាស់ដែរមិនមានគុណភាពច្បាស់លាស់នៅពេលដែលគេរិះគុណធម្មតាមិនមែនយកទៅទាំងអស់គ្នានៅក្រៅស្រុកណាយើងទៅរិះគុណម៉ាសិនជាវាក់សាំងនឹងល្អយើងមិនរិះគុណទេពីព្រោះយើងឃើញចាក់ស្ដែងចាក់ហៃងប់ចាក់ហៃងប់តែយើងចេះតែខ្លាចណាយាយផាន់ គាត like ់មហារ anyway. ីថ្លើមប៉ុន្តែមុនពេលតែគាត់ចាក់វ៉ាសាំងអាមហារីថ្លើមគាត់ធ្វើຕົកឯងស្អាប់តែគាត់ចាក់វ៉ាសាំងឲ្យបានមួយខែអាមហារីថ្លើមគាត់ធ្វើຕົកខ្លាំងរហូតដល់គាត់ងាប់ហើយគាត់ក៏មិនវ័យដល់ថា70 80វិនាទីគាត់ត្រឹមបើទៅតែ60ជាងណា60ក្រៃអញ្ចឹងទៅបានប៉ុន្តែគាត់បែរជាស្លាប់នឹងគូយឹងគូវិភាគមើលបានគំកាន់ជើងពេជ្រហើយខ្ញុំក៏មិន mau គុណថាវ៉ាសាំងនឹងគ្មានគុណភាព100%ដែរខ្ញុំគ្រាន់តែឆ្ងល់បានអូខេឥឡូវយើងក៏លើកមើល នៅពេលដែលអាមេរិកកំពុងតែភ័យណាគ្រឿងហើងជំងឺខូវីដព្យាបាលបានទប់ស្កាត់អត់រួចស ਾਇ យយមអាមេរិកណាបាទសិទ្ធតែដៃណាមកប្រទេសអាញ់មកមកស្រុកខ្មែរមកនេះស្រុកខ្មែរព្យាបាលអត់អស់លុយឯងបាទរហូតដល់មានបងប្អូនអ្នកជំនន់នឹងភ្លឺមកចំនួនភ្លឺតិចនេះស្រុកចិត្តបាទកើតខូវីដណាជីចិនហោះពីអាមេរិកទៅស្រុកខ្មែរដើម្បីចង់ឲ្យគេធ្វើចលាក់ទៅសាក់ព្យាបាលស្រាប់តែមានអីណា ខានទៅដល់សុកខ្មែរភៀមតំកោលុយ3000ដុល្លារណាឃុំខ្លួនដល់4ថ្ងៃអោខផុតដល់14ថ្ងៃហ្នឹងយើងត្រូវយើងមិនយើងមិនត្រូវដល់ពេលចេញទៅផ្ទះមែនទេបានអូខេផុតដល់14ថ្ងៃហើយណាអូខេគេអោយយើងទៅហើយប៉ុន្តែគេអត់អនុញ្ញាតឲ្យលុយ3000ហ្នឹងយើងវិញទេអញ្ចឹងយើងអត់សុខចិត្ត បាទរហូតតាមចាប់តាមអីគាត់ដល់ខេតកំពតដល់ខេតអីថាគាត់ជាអ្នកជំងឺ Covid ប៉ុន្តែគាត់ចុះថាគាត់គាត់គាត់មិនមែនគាត់មិនមែនឈឺ Covid ទេគាត់ខាន់តែឆ្លងជំងឺ Covid នៅសហរដ្ឋអាមេរិកចឹងគាត់រហូតទៅស្រុកខ្មែរបើគាត់មិនមិនទៅបាទរដ្ឋអាមហាវិការកម្ពុជាគឺមានសវត្ថិភាពវិជ្ជាជីវៈគាត់ល្ងងោងោបាទស្ ياب មានអីទៅស្រុកខ្មែររាប់ចិត10,000ដុល្លារហើយចុងក្រោយគេប៉ិនក្បាយចេញហើយគេផ្សាយពេញកាសែតព័ត៌មានថាអូអន្តរជាតិម្នាក់មកពីសហរដ្ឋអាមេរិក នរមជំងឺកូវីដមកឥឡូវរត់ទៅដល់ខេត្តកំពតអីណាប៉ែពោមានគឺជិះផ្សាយបាទអានោះគឺគេធ្វើស៊ីយកយើងភ្លើបាទអញ្ចឹងចាប់ពីពេលនោះមកក៏មានបាទបងប្អូនវិជាប្រដ្ឋខ្មែរនៅសហរដ្ឋអាមេរិកមួយចំនួនហ្នឹងបាទអឺគាត់ក៏បានអឺឆ្លាក់រអាអត់ហិនទៅស្រុកខ្មែរទៀតទេពួកឯងលឺសូសោកលុយ3000 3អីទៀតបាទអញ្ចឹងគឺລະបិចធ្វើស៊ីដើម្បីរត់ថាក់បាទដើម្បីចង់បានលុយអ្នកស្រុកក្រៅបាទហ่าបាទបិទជើងហៅទាំងអស់គ្របប្រទេសលើពិភពលោកទាំងអស់នៅអាស៊ី មិនថាចិនមិនថាយួនមិនថាឡាវមិនថាស្អីបិទជើងហាពីចិនមកទាំងអស់ស្រាប់តែកម្ពុជាខ្ញុំបើកជើងហោះហាណាខ្ញុំជាមហាមិត្តរបស់ចិនពេលដែលគេមានទុកនេះយើងកម្រិតចៅគេអសារនេះសັດណានៅចិនបាហ៊ានរត់តហ៊ានរត់ចោលប្រទេសចិនណាខ្ញុំប្រាប់រដ្ឋាភិបាលចិនឲ្យដកអាហារឧបករណ៍វាយ៉ាងចឹងទៀតណាបាទប្រទេសផ្សេងគេដឹកសិទ្ធជួលអทองពេកជាជួលយន្តហោះមួយ យុនហោះទៅដើម្បីទៅដឹកវិជ្ជាប្រវត្តិគេដែរសិក្សានៅប្រទេសចិនឲ្យមកប្រទេសខ្លួនឯងឆ្លងខ្រាំងគូវីដតបាត់សម្ដេចយើងរួមសោករួមទុកបាទគេងាប់ដោយសារគូវីដពូឯងងាប់ដោយសារគូវីដដែរពីពូឯងស៊ីអាហាររបបកករបស់គេអើយអាញ់អាញ់ឈ្មោះឡតាឯបាទมันអស់ចិត្តឯបាទអាចិននៅកំប៉ុងសោមកើតជំងឺគូវីដអូខេនឹងគាត់ឆាយចាំមិនទេស្អីគូវីដនឹងស្អីគូវីដនឹងស្អីច្បាច់ពាក់ម៉ាស់ច្បាច់ពាក់ម៉ាស់ហ៎ នៅក្នុងអង្គប្រជុំនោះអាណាពាក់ម៉ាស់អត់ដេញចេញហាហ្អែងទៅខ្លាចកូវីដអ្ហែងទៅដេញមួយម៉ាស់ហ្អែងស៊ីមួយម៉ាស់ហ្នឹងទៅខ្លាចមិនខ្លាចខ្លាចខ្លាណែកម្ពុជាគ្មានជំងឺកូវីដទេ31កុម្ភៈបានកើតកូវីដអឺសង្គមថាខ្ញុំសារភាពសំដីគាត់អត់មានឲ្យខុសមួយម៉ាត់ទេបាទពីពួកឯងអង្គុយស្តាប់វីដេអូគាត់ម្ដងម្ដងចង់ចង់ចង់ខ្លាចទៅជាមនុស្សវិកលចរិតបាទព្រោះពាក្យសំដីរបស់គាត់គឺប្រឆាំងជាមួយអ្នកប្រឆាំងជាមួយកូវីដហ្មងគឺគាត់ ਨੇ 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 ជ្រ ாய் หาគាត់ negative ជាមួយយើងយើងផុសសេរីយើងថាអូជំងឺ COVID នឹងវាសាហាវវាអីចឹងអត់ទេគាត់ចេញមកភ្លាវបាទជំងឺ COVID អត់អីទេបាទដល់ហើយបាទអូខេហើយជំងឺ COVID នឹងក៏អត់មានបានវាយលុកប្រទេសកម្ពុជានេះខ្ញុំឆ្ងល់ដូចគ្នាខ្ញុំឆ្ងល់ចំហីខ្ញុំវិញខ្ញុំថាយឺតសក់ស្មៃខ្ញុំខ្លាំងណាស់តុបស្កាត់ COVID រួយឬក៏មកវាអាការៈសិតយើងក្តៅចេះតែដូចថាចេះតែត្រេកអមីនមោទនភាពប្រទេសជិះខ្លួនឯងដែរបាទអត់មានបាញ់អត់មានអីទៀតនឹង COVID នឹងគឺស្ងាត់ហ្មងបាទ រហូតមកដល់ខ្ទង់ចំខែ2ដើមពាក្យកដាខែ2អូខេពាក្យកដាខែ2បាទកម្ពុជាទទួលបានវាក់សាំងដោយឥតគិតថ្លៃពីប្រទេសចិនចំនួនម៉ានម៉ាលៀនដុសឲ្យម៉ាន30ម៉ឺនដុសម៉ាត់មិនដឹងឲ្យបានទទួលបានវាក់សាំងហ្វ្រីអូខេបន្ទាប់ពីនឹងមកក៏អត់មានណាគេចាក់ដែរគឺប្រជាពលរដ្ឋខ្លាចខ្លាចអាបាទសម្ដេចទៅចាក់មុនគេដើម្បីជាគំរូដល់ពេលហើយមានប័ណ្ណកសាយមួយសម្ភារសម្ដេចថា សម្ដេចតើសម្ដេចមានអារម្មណ៍យ៉ាងណាប្រសិនបើចាក់វ៉ាក់សាំងហើយវ៉ាក់សាំងមិនមានគុណភាពនឹងធ្វើទុកដល់សម្ដេចគាត់ស ਾਇ ថាស្ដាប់ខ្ញុំក្មួយគេគ្រប់គ្នាចាក់ដៃឆ្វេងអូខេអើយគាត់ខំនិយាយធ្វើអីគេគ្រប់គ្នាចាក់ដៃស្ដាំមើលមើលខ្ញុំមើលសិនអូស្ដាំឲ្យស្ដាំទៅឲ្យក្លាយចាក់ខាងដៃស្ដាំគេគ្រប់គ្នាចាក់ដៃស្ដាំតែខ្ញុំចាក់ដៃឆ្វេងចង់ដឹងមូលហេតុទេ ប្រសិនបើខ្ញុំមិនមិនទៅខ្ញុំនៅមានដៃស្ដាំដើម្បីសញេអញ្ចឹងខ្ញុំមិនអាចចាក់ដៃដៃដៃ okeh ដៃដៃស្ដាំបានទេខ្ញុំត្រូវចាក់ដៃឆ្វេងហើយដល់ពេលសម្ដេចចេញមកអញ្ចឹងវាធ្វើឲ្យវាជាបរិបត្តិកាន់តែកាន់តែបារំអំពីគុណភាពបាទអត់ដឹងថាសម្ដេចគាត់ប្រើពាក្យនោះមានន័យថាម៉េចទេបាទអញ្ចឹងមានតែគាត់ខ្លាចអាចអាចឆ្នាំនោះហើយពីការដៃមកជាហៀងមែនបាទបានគាត់នោះអត់អត់អត់ហ៊ានចាក់ដៃស្ដាំបាទ បន្តមកទៀតក៏មានអ្នកស្លាប់បានចេញសេចក្តីប្រកាសមកថាអូវាដែលស្លាប់ហើយអ្នកស្លាប់ហ្នឹងនៅពេលដែលយើងទៅមើលរូបភាពគាត់សិនតែចាក់វ៉ាក់សាំងហើយ២អាទិត្យបែរអាទិត្យនឹងមួយខែបានអញ្ចឹងធ្វើឲ្យប្រជាពលរដ្ឋខ្លាចរអាមែនតែនបានបន្តមកទៀតបន្តពីចាក់វ៉ាក់សាំងពាក្យកដាខែទី2នឹងមកគឺផ្ទុះខូវីដពេញប្រទេសស្រុកខ្មែរសុខថាមុនពេលដែលមានវ៉ាក់សាំងបើខូវីដផ្ទុះខូវីដផ្ទុះយូរហើយហេតុអីបានខូវីដទៅផ្ទុះឥឡូវឆ្ងល់នឹងខ្ញុំអត់មុនពេលដែលចាក់វ៉ាក់ស COVID ច so okay. េញមួយថ្ងៃមួយឯងខ្លះខែខ្លះមានមួយឆ្នាំ100នាក់មួយឆ្នាំ200នាក់អច្ឆយៈមែនបាទខ្ញុំសុំសាសហុកយើងគឺខ្លាំងមែនណាមួយឆ្នាំកើត COVID 200នាក់ភាសាជាទាំង200នាក់អត់មានងប់អីមួយសុំសាសមែនសុំសាសមែនខ្លាំងមែនបាទអូខេបន្ទាប់ពីចៅបាសាំងហើយ COVID កើតពេញប្រទេសណាខ្ញុំសួរមានមាត្រា2ដែលចេញមកអូខេ COVID វាត្រូវផ្ទុះខ្លួនឯងតែសារមេរោគថ្មីអូខេបាក់តេទី2វ៉ាក់សាំងដែលយកមកហ្នឹងគឺជាវ៉ាក់សាំងមេរោគណាមានវ៉ាក់សាំងមួយចំនួនតូចមានផ្ទុកមេរោគនៅក្នុងនោះមេរោគនោះគឺដើម្បីបង្រ្កាបជំងឺ COVID ប៉ុន្តែមេរោគចោលថាអ្នកដែលគេចាក់វ៉ាក់សាំងអាធម្មតាដូចខ្ញុំធំនិយាយអញ្ចឹងវ៉ាក់សាំងនោះវាមានច្រើនប្រភេទ បាក់ស well, ាំងដូចថាប yani ាក <tune ់ស oui ាំងទី1បាក់ស <tune> ាំងទី2បាក់សាំងទី3បាក់សាំងទី4អានអ្នកចាក់តាស់ចាំបាក់សាំងទី1អីទៅអ្នកចាក់បាក់សាំងទី2អីទៅអាទី3អីទៅអ្នកបាក់ចាក់បាក់ចាំបាក់សាំងទី4ទៅជាអាមេរិកកូវីដថ្មីដែលត្រូវត្រូវមានហ្នឹងអញ្ចឹងឆ្លងពេញប្រទេសវាឆ្លងលឿនយ៉ាងនេះទៀតត្រូវចាំណាអញ្ចេះប្រជាពលរដ្ឋខ្មែរគាត់គឺជាប្រជាពលរដ្ឋមួយដែលបកកាយបញ្ញត្តិហេតុបកកាយខ្លាចបំផុតពួកគាត់ខ្លាចងាប់ពួកដឹងថាងាប់ទៅវាមិនស្រួលទេងាប់ទៅវាពិបាកណាស់បាទអញ្ចឹងប្រ អត់មានឆ្លងខូវីដទេគាត់ពាក់ម៉ាស់គាត់ប្រយ័តគាត់ប្រយែងបាទគាត់ថែរកសុខភាពបានល្អណាស់ចុះហេតុអីបើកើតខូវីដពេលដែលចាក់វ៉ាក់សាំងហើយណាដល់ពេលគេរីកគន់ថាអាវ៉ាក់សាំងនឹងគឺជាមេរោគដែលចាក់មកសម្រាប់ខ្មែរពីព្រោះមានវ៉ាក់សាំងមួយចំនួនគឺមានមេរោគខូវីដនៅក្នុងហ្នឹងរហូតដល់យុគមិញនៅសង្កាត់ស្ទឹងមានជ័យនិងសង្កាត់សែនសុខកើតជំងឺខូវីដបាត់ជាង600នេះក្នុងមួយយុគបាទហើយសុខាថ្នាក់900នេះមានអ្នកចាក់វ៉ាក់សាំងនឹងប្រមាណនេះ មានអ្នកចាក់មេរោគចូលប្រហែលនេះត្រូវចាំថាលោកហ៊ុនសែនគាត់បានប្រោពាក្យមួយទៅស្ដាប់ទាំងអស់គ្នាកុំឲ្យខ្ញុំចេះតែនិយាយមុនពេកតែគាត់យកវាសាំងនឹងមកអូខេស្ដាប់ដល់សារពីកបបានពីសោក្រុមខ្ញុំគាត់ត្រូវការយកជីវិតមកនោះប្រជាជនកម្ពុជាតាមម្នាក់ទៅធ្វើពីសោឆ្នាំហើយដល់ណាទេ បងមិនតន់មានការទទួលស្គាល់ឆេកលះពីអង្គការសុខភាពពិភពលោកគឺមិនទាន់ទេតែច្បាស់ជាមួយគ្រូខ្លះគេធ្វើអត្ថាធិប្បាយចេះធ្វើអត្ថាធិប្បាយចប់ក៏ប៉ុន្តែខ្ញុំបញ្ជាក់ឡើងវិញនៅទីនេះចាស់បើមកយកប្រាក់នឹងបើស្មោះចិត្តអូខេ សម្ដេចក៏បាននិយាយក្តែងៗប្រកាសក្តែងៗមុនពេលដែលជំងឺ COVID នឹងផ្ទុះខ្លាំងនៅប្រទេសកម្ពុជាចាក់ដោយស្ម័គ្រចិត្តចាក់ដោយគ្មានការបង្ខិតបង្ខំណាចាក់ដោយមិនយកកម្រៃហើយចោះឲ្យអាចកាយណានេះប្រជាពលរដ្ឋនេះណាมันចាក់បាក់សាំងដេញចេញពីការងារมันថាការងារឯកជននិងការងារក្រៅខណ្ឌរដ្ឋណាมันចាក់បាក់សាំងมันអនុញ្ញាតធ្វើដំណើរទៅក្រៅប្រទេសនិងក្នុងប្រទេសបានហាថាឥឡូវសួរដោយឆោត ខ្ញុំចង់សួរលោកឯងថាតើបកសាំងដែរលោកឯងនាំមកពីចិនហ្នឹងអង្គការពិភពលោកទទួលស្គាល់ពីពេលណាអត់មានទេណាសម្ដែងគាត់និយាយគាត់យកតែវកសាំងណាដែលទទួលស្គាល់ពីអង្គការសុខភាពពិភពលោកបាទមានពេលខ្លះបាទប្រទេសចិនបានអោយប្រទេសមួយចំនួននៅក្នុងវកសាំងរបស់គេយ៉ាងដែរខ្លួនឯងជုံចិត្តចិនរបស់ខ្លួនឯងអត់ចាក់វកសាំងហ្នឹងហេតុអីហេតុអីហាជုံចិត្តចិនខ្លួនអាចចាក់វកសាំងហ្នឹងឯង ហ bà... ើយចិនរបស់ថាវិបាកចិនសុកចិត្តយកអាវៈសាំងដែលជន់ជិះខ្លួនអាចចាក់ហ្នឹងទៅចៃប្រទេសដទៃណាអឺខ្ញុំខ្ញុំបានអានព័ត៌មានមួយបាទនៅប្រទេសស្អីគេនេះប្រទេសអារ៉ាប់អូយសុំទោសដល់អ្នកខ្ញុំឈូកាមេរ៉ាខ្ញុំខ្ញុំបានអានព័ត៌មានមួយថានៅប្រទេសណាដូចប្រទេសអារ៉ាប់ប្រទេសណាប្រទេសហ្នឹងអត់អត់មានជំងឺកូវីដអ្នកនបន្តពីចាក់វ៉ាក់សាំងហើយគឺមានជំងឺកូវីដហ្មង អញ្ចឹងគេកំពុងឲ្យឆ្ងល់ហើយ subtree ដល់អង្គការសុខភាពភពលោកហ្នឹងក៏អត់ទទួលស្គាល់បាក់សាំងចិននឹងដែរអញ្ចឹងបើសិនជាអង្គការសុខភាពភពលោកទទួលស្គាល់បាក់សាំងចិនហ្នឹងចុះហេតុអីដល់រដ្ឋាភិបាលនៅតែបិខំទៀតអញ្ចឹងខ្ញុំសូមខ្ញុំខ្ញុំនិយាយខ្ញុំសូមបាទខ្ញុំសូមដល់អ្នកទាំងអស់គ្នាកិត្តិបសាទៀតប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងខ្ញុំគ្មានអត្តពលអីទៅលើរដ្ឋាភិបាលចោលមួយឹងហ្នឹងឯងបើគេបិខំអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាចាក់ឲ្យព្រោះធ្វើម៉េចពីព្រោះអ្នកទាំងអស់គ្នា ចាក់ទៅព្រោះអីអ្នកដែលងប់គឺមិនមែនងប់តែគណៈបកប្រឆាំងឬក៏ងប់គណៈបកកម្មនាគឺងប់ទាំងអស់គ្នាទេងប់ទាំងអស់គ្នាទេពេលហ្នឹងប៉ុន្តែញោមចង់ឲ្យសម្តេចចាក់វ៉ាសាំងលើកទី2មុនណាហើយញោមចង់ឲ្យសម្តេចហ្នឹងចង់និយាយថាសម្តេចចាក់វ៉ាសាំងលើកទី2ហើយក៏មិនដឹងថាសម្តេចចាក់វ៉ាសាំងពីឥណ្ឌាឬក៏ចាក់ចាក់វ៉ាសាំងស្អីគេឬក៏សម្តេចចាក់វ៉ាសាំងទេតណោះឬក៏ចាក់វ៉ាសាំងឆ្កាយស្គួតអីក៏យ៉ាដឹងដែរពីព្រោះថ្នាំនៅក្នុងសារាងសម្តេចចង់ អីកောင်យើងអត់ដឹងដែរមែនអត់គឺយើងអត់ដឹងហ្មងពីព្រោះអីយើងមិនអាចទៅដឹងថាសម្ដែងកូនចាក់វះសាំងអីទេស្របតែមកដល់ឥឡូវនេះក៏ខ្ញុំមិនជឿថាសម្ដែងចាក់វះសាំងដែរគឺសម្ដែងបានចាក់អីការដែលសម្ដែងទៅថោរូចាក់ហ្នឹងក៏មិននឹងចាក់ថ្នាំឆ្កែឆ្កួតរូចាក់ថ្នាំអេតដែរបាទចាំអត់ការពី2014ហ៎2014នៅខេត្តបាត់ដំបងជនជាតិយួនចាក់បាទថ្នាំអេតបាទចាក់ថ្នាំអេតណា ទៅលើប្រជាពលរដ្ឋនៅឃុំឯគេតាការកោនឃុំស្អីគេនេះបាទចំនួន500នាក់កើតអេត500នាក់ទាំងចាស់ទាំងគ្នាអាយុ80ឆ្នាំណាមានផោះតាំងចាប់ជនល្មើសបានសួរតែដាក់គុកគេអត់អត់ដាក់គុកគេទេណាដោះលែងគេឲ្យយួនតដាក់ទោសណាអាចចាប់បានមុខមុខអាចអាចអេតចូលខ្លួនយើងហើយណានៅតែមិនហ៊ានធ្វើក្តោឯគេផងទុំមកអាចអាចបើសั่งលើយើងមិនដឹងថាបើសั่งនឹងមកពីណាគុណភាពបើចាក់ឲ្យងាប់អាណាខ្លះហ្នឹងយើងទៅចាប់អាចឆ្កែណាបានណា ខ្ញុំនិយាយងាយៗប៉ុណ្ណឹងឯងខ្ញុំអត់ចង់វិភាគអីច្រើនទេហើយអ្នកទាំងអស់គ្នាត្រូវចាំថាបាក់ខេបខំចាក់ទៅពួកឯងខ្ញុំក៏បណ្ដឹងថាជួយអ្នកទាំងអស់គ្នាមិនដែរភូអ្នកទាំងអស់គ្នាកំពុងតែរស់នៅក្នុង bmod ខ្លាគេចង់ស៊ីអ្នកទាំងអស់គ្នាពេលណាក៏បានបាច់រិះគុណគេរិះគុណចាប់ដាក់គុករិះគុណវាខំពោះនឹងប្រទេសប្រជាធិបតេយ្យរបស់អ្នកឯងដល់ចង់បានហើយខ្ញុំមកនេះមិនមែនមកប្រឆាំងក្នុងការមិនអោយចាក់វាក់សាំងទេ ប៉ុន្តែខ្ញុំចង់ឲ្យចាក់វ៉ាក់សាំងណាដែលទទួលស្គាល់ពីសុខាភិបាលក្រសួងសុខាភិបាលបរិភពលោកក៏ដូចជាវ៉ាក់សាំងណាដែលមានគុណភាពសម្រាប់វិជ្ជាប្រវត្តិខ្មែរឲ្យពួកគាត់ចាក់ឲ្យដេកលក់ណាកុំឲ្យគាត់ចាក់ហ្នឹងដេកយោសាប់អក្រក់ចាក់ឲ្យចាក់ឲ្យងប់បាទហើយចង់ឲ្យថាខ្ញុំមែនអត់នែអូយរងចាំចាក់វ៉ាក់សាំងប៉អាមេរិកខ្ញុំមែនទេប៉ុន្តែខ្ញុំមកថ្ងៃនេះគ្រាន់តែឆ្ងល់បាទហេតុអីមួយឆ្នាំមុនអត់ទាន់មានវ៉ាក់សាំងមួយថ្ងៃកើតមិនដល់10នាទីផង covid មួយឆ្នាំទៅ200នាក់ទៀតព្យាបាលអស់ទៀតជា100%ដល់ឥឡូវចាក់បាក់សាំងហើយណាចាក់ហើយឈឺមួយថ្ងៃ100នាក់200នាក់កើតមួយថ្ងៃ500នាក់ងាប់មួយថ្ងៃ2នាក់ងាប់មួយថ្ងៃ3នាក់បន្តទៅចាក់បាក់សាំងហើយខ្ញុំនិយាយត្រូវអត់មិនមែនគេចេះតែរីគុនទេពេលខ្លះយកໄວ້តែគេរីគុនមកផងខ្ញុំលែងចង់ឯងថាចេះខ្ញុំពីមុនណាខ្ញុំចង់បានមេដឹកនាំដើម្បីផ្លាស់ប្ដូរស្ថានភាពប៉ុន្តែឥឡូវវិដោតบ้านគឺដោតบ้านហ្មង អញ្ចឹងខ្ញុំលែងចង់ឲ្យផ្លាស់ប្ដូរហើយខ្ញុំគ្រាន់ឲ្យផ្លាស់ប្ដូរអតៈចរិកម្មនឹងផ្លាស់ប្ដូរកាងគ្រប់គ្រងប្រទេសដើម្បីឲ្យប្រជាពលរដ្ឋខ្មែរគាត់ຮູ້នៅบ้านសុកខ្ញុំសុំតែប៉ុណ្ណឹងឯងបើលោកហ៊ុនសែនកានដំណាយដល់អាយុ100ឆ្នាំទៀតកាន់តើខ្ញុំលែងមានអារម្មណ៍ថាចង់ផ្លាស់ប្ដូរលោកឯងបានហើយព្រោះឲ្យផ្លាស់ប្ដូរលែងបានថាដូររដ្ឋបាលលែងបានហើយអញ្ចឹងខ្ញុំគំទ្រសម្ដេចឲ្យតែសម្ដេចព្រមធ្វើមួយយ៉ាងគឺសេចក្តីសុកនិងសុខតុករបស់ប្រជាពលរដ្ឋខ្មែរគឺប៉ុណ្ណឹងទៅបានហើយបាច់ឲ្យ តែប៉ុណ្្នឹងទៅបានខ្ញុំខ្ញុំក៏លេញរំដាំងប្រចាំមួយសំឡេងដែរហើយខាងនេះវីដេអូមានតែប៉ុណ្្នឹងទេជួយシェដល់អស់គ្នាហើយចង់ឲ្យថាយកសំឡេងប្រកិតទៅបាទអត់ទាន់មានជំងឺអត់ទាន់មានវ៉ាក់សាំងអត់ទាន់ផ្ទុះកូវីដចាក់វ៉ាក់សាំងហើយកូវីដផ្ទុះពេញប្រទេសងាប់ពេញប្រទេសខ្ញុំនិយាយធ្វើអត់អរសុំអរគុណ